បាទសូមស្វាគមន៍កម្មការ Channel របស់យើងខ្ញុំដោយក្តីគោរពផងដែរបាទយើងទេសនាជាមួយនឹងអ្នកនាងមច្ឈីទើបតែកើតបានជាង2សប្តាហ៍ប៉ុណ្ណោះគឺមានអ្នកកោបបផ្សព្វផ្សាយពាណិជ្ជកម្មឲ្យថ្លៃកប់ពពកផងដែរចុះនឹងថាតើអ្នកនាងមច្ឈីគាត់ព្រមផ្សព្វផ្សាយឲ្យពាណិជ្ជកម្មនោះដែរឬទេបាទយើងទេសនាជាមួយនឹងព័ត៌មានតារាថៃឡែនផងដែរបាទគិតមកដល់នឹងពេលនេះតារាសម្ដែងស្រីនៅនាងមច្ឈីបានសម្រាលកូនភ្លោះប្រុសមួយស្រីមួយរបស់នាងបានរយៈពេលជាង2សប្តាហ៍ហើយគេសង្កេតឃើញថាសុខភាពទាំងម្ដាយនិងកូនទាំងពីររបស់តារាស្រីយុគនេះរឹងមាំល្អដែលអាចជិញបំពេញការងារបានជាធម្មតាផងដែរដល់ឡែកនាពេលថ្មីនេះតាមរយៈជំនួបជាមួយនឹងអ្នកសារព័ត៌មានតារាថៃមច្ឈីបានបង្ហើបឲ្យដឹងថានាងត្រៀមនឹងទទួលការងារសិល្បៈវិញនាពេលប្រមាណខែខាងមុខនេះហើយតែជាមួយគ្នានេះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលអ្នកម្ដាយសម័យថ្មីរូបនេះក៏បានសុំបដិសេធនិងសុំទោសចំពោះបណ្ដាក្រុមហ៊ុនជាច្រើនដែលចង់បានកូនអបលុះនាងដើម្បីថតផ្សព្វផ្សាយនិងជាពិសេសហ៊ានឲ្យតម្លៃរហូតដល់រាប់លានបាតថែមទៀតផងជាមួយហេតុផលដែលតារាស្រីងីមិនអនុញ្ញាតឲ្យកូនភ្លូទទួលការងារនៅព្រោះនេះក៏ព្រោះតែនាងគិតថាកូននាងគឺនៅតូចណាស់ហើយពិសេសក៏កំពុងតែស្ថិតនៅក្នុងការមើលថែទាំយ៉ាងយកចិត្តទុកដាក់ទីបំផុតផងដែរបាទនេះគឺជាហេតុផលមួយដែលក្រុមហ៊ុនបាទសព្វសាយពីកម្មគឺចង់ឲ្យតម្លៃខ្ពស់មែនទែនរហូតដល់រាប់លានបាតទៅកាន់បាទកូនប្រុសស្រីភ្លូរបស់នាងមច្ឈីចឹងនាងមច្ឈីបានបកស្រាយហើយគឺនាងមិនទទួលយកបាសំណើនៃក្រុមហ៊ុននោះទេដោយសារតែកូនអភ្លូរបស់នាងពិតជាតូចមែនទែនបាចឹងត្រឹមតែបានពីសប្តាហ៍ជាងទេហើយគាត់គឺចង់មើលថែកូនអភ្លូរបស់គាត់ឲ្យធំសិនហើយមិនខ្វះទេបាគឺប្រតិកម្មនឹងថតស្ពតដែលនឹងហៅកូនរបស់គាត់ទៅផងដែរបាទនេះគឺជាសារព័ត៌មានក៏បានមកជួបព័ត៌មាននៅកន្លែងស្នាក់នៅរបស់នាងមច្ឈីផងដែរបាទចឹងពិតជាមានហាងឆេមែនតើមកគ្រាន់តែទៅតែកើតបានពីសប្តាហ៍សោះគឺមានអ្នកខលមកនាងមច្ឈីដើម្បីធ្វើការតំណងផ្សព្វផ្សាយពាណិជ្ជកម្មជាមួយនឹងកូនអភ្លូរបស់នាងផងដែរបាទពិតជាទទួលបានប្រជាប្រិយភាពបាទខ្ពស់មែនតើមកជាមួយនឹងនាងមច្ឈីក៏ដូចជាលោកភុកដែលជាស្វាមីរបស់នាងផងដែរតាក់ទងជាមួយនឹងនាងមច្ឈីបានបដិសេធជាមួយនឹងការអបសពផ្សាយពាណិជ្ជកម្មដែលឲ្យតម្លៃរហូតដល់រាប់លានបាតខ្ញុំសូមបញ្ចប់ផងដែររងចាំព័ត៌មានអាប់ដេតជាមួយនឹងនាងមច្ឈីយើងចូលព័ត៌មានអាប់ដេតជាមួយនឹងអាំនឹងអតីតមិត្តប្រុសបានប្រកាសចែកផ្លូវគ្នាក៏ពិតមែននៅពេលដែលអាំធ្លាក់ខ្លួនឈឺអតីតមិត្តប្រុសក៏បានចូលខមមិនផងដែរបើយើងទស្សនាជាមួយនឹងព័ត៌មានលារាបាននៅប្រទេសបារាំងដោយដែលប្រិមិត្តបានជ្រាបហើយថាស្នេហ៍រវាងកម្ពុជាស្រីកញ្ញាអាំផាត់ឆារផានិងលោកភុកត្រូវឈានដល់ផ្លូវបបែកបាក់គ្នាបន្ទាប់ពីពួកគេទាំងពីរបានតេតងគ្នារយៈពេលប្រមាណខែប៉ុណ្ណោះយ៉ាងមិញក្រោយពីពួកគេទាំងពីរសម្រេចចិត្តបែកគ្នានេះដែរគេសង្កេតឃើញថាទំនាក់ទំនងអ្នកទាំងពីរនៅតែមានភាពល្អប្រសើរជាងមុនដូចដើមជាស្ដែងដូចជាថ្មីថ្មីនេះស្របពេលដែលតារាស្រីអាំបានឈឺគណៈពេលដែលស្ថិតក្នុងដំណាក់កំសាន្តនៅឯប្រទេសបារាំងក៏បានឃើញមិត្តប្រុសបាទគឺព្យាយាមសួរនាំពីស្ថានភាពជំងឺបាទមិត្តភ័ក្ដិគឺកញ្ញាអាំផងដែរទង្វើទាំងអស់នេះបានបង្ហាញយ៉ាងច្បាស់ថាកំឡោះរូបនេះនៅតែលួចព្រួយបារម្ភពីតារាស្រីបាទគឺកញ្ញាអាំដដែលគ្រប់ពេលវេលាមិនប្រែប្រួលទៅណាឡើយទោះបីជាបច្ចុប្បន្ននេះទំនាក់ទំនងរវាងលោកនិងតារាស្រីរូបនេះមិនអាចត្រឡប់ក្លាយជាគូស្នេហ៍នឹងគ្នាក៏ដោយបាទចឹងចូលរួមមកសុខស្រាយមែនទែនមកជាមួយនឹងអាំបាទត្រឹមតែសេពគប់គ្នារយៈពេលមិនដល់កន្លះឆ្នាំផងបែកទៅជាបែកបាក់គ្នាទៅវិញបាទគឺលឿនខ្លាំងមែនទែនហើយធ្វើអ្នកគ្រប់គ្រងពិតជាបាទអស់ក្តីទំនុកចិត្តមែនទែនបាទជាមួយនឹងមិត្តប្រុសចឹងដោយសារតែភាពមិនចុះសម្រុងគ្នាចឹងយើងមិនអាច
បាទបន្ទោខាងប្រុសឬខាងស្រីទេដោយសារតែភាពមិនចុះសម្រុងគ្នាដែលធ្វើឲ្យពួកគាត់គឺអស់ស្រឡាញ់គ្នាបានមួយឆាវក៏ត្រូវបានបែកបាក់ផងដែរអញ្ចឹងបន្ទាប់ពីបញ្ញាអាមគឺគាត់ទៅប្រទេសបារាំងជាមួយនឹងមិត្តភ័ក្តិបាទសប្បាយមែនទែនហើយដោយសារតែត្រូវខ្យល់ត្រូវថ្ងៃទៅបណ្ដាលឲ្យអាមគឺឈឺបាទអញ្ចឹងឈឺនៅដែលធ្វើឲ្យលោកគឺបានចូលទៅខមមិនសួរសុខទុក្ខថាបាទអាមកើតអ្វីបាទអញ្ចឹងគឺលោកនៅតែបារម្ភបាទពីអតីតសង្សារដដែលទោះបីជាណាពួកគាត់គឺមិនអាចខ្លាចទៅជាសង្សារតទៅមុខទៅទៀតទេត្រឹមតែជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះអញ្ចឹងយើងមិនដឹងថាមូលហេតុអ្វីទេគឺគាត់មានតែអាពាក្យមួយម៉ាត់សម្រាប់អាមគឺគាត់ព្រួយបារម្ភខ្លាំងមែនតើបាទតទៅជាមួយនឹងអតីតមិត្តប្រុសរបស់អាមបានចែកប្រកាសគ្នាខ្ញុំសូមបញ្ចប់ផងដែរបាទយើងចូលមកព័ត៌មានមួយទៀតពិតជាល្អខ្លាំងមែនតើជាមួយនឹងនាយក្រឹមបានមកពីប្រទេសកូរ៉េជាមួយនឹងភរិយាក្រោយបានយកថាវិការទៅជួននាយសៅម៉ៅទៅដល់មន្ទីរពេទ្យតែម្ដងបាទយើងទស្សនាជាមួយនឹងព័ត៌មានដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីការចាក់ឆេញរបស់តារាកំ pl ាយដែលមានប្រជាប្រិយភាពលោកអ៊ូប៊ុនរ៉ាតហានិក្រមនៅក្នុងការសម្ដែងទៅលើទឹកដីនៃប្រទេសកូរ៉េខាងត្បូងជាមួយនឹងសិល្បករសិល្បករនីជាច្រើនរូបទៀតកាលពីថ្មីថ្មីកន្លងទៅនេះដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ពុកម៉ែបងប្អូនដែលរស់នៅទីនោះជាស្រែងមកដល់នៅពេលនេះនេះក្រមបានវិលត្រឡប់មកកាន់ប្រទេសកំណើតវិញហើយជាមួយនឹងទឹកមុខពុពេញទៅដោយអក្តីអសុកថែមទៀតផងប៉ុន្តែអ្វីដែលទទួលការចាប់អារម្មណ៍និងមានការផ្ចាប់ផ្អាយ៉ាងខ្លាំងនោះគឺតារាកំ pl ាយចាស់វស្សារូបនេះមកមាតុភូមិវិញមិនតន់ទេបាននាំយកថាវិការយ៉ាងច្រើនទៅជូនទៅដល់មិត្តរួមអាជីពបាទគឺនីសៅម៉ៅដែលកំពុងសម្រាប់ជាបាននៅពុនទី8បាទជូរីនៅក្នុងក្រុងភ្នំពេញយ៉ាងណាមិញថាវិការចំនួន500ដុល្លារដែលនីក្រមបាននាំមកជូនត្រល់នីសានម៉ៅគឺជាជំនួយរបស់សប្បុរសជនជួយតាមរយៈលោកតែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជាទឹកចិត្តមួយបាទសម្រាប់តារាកំ pl ែងបាទដូចគ្នាបាទជាពិសេសគឺនីក្រមគឺគាត់បានទៅលើទឹកដីបាទប្រទេសកូរ៉េជាមួយនឹងភរិយាក៏ដូចជាសិល្បករសិល្បករនីប្រទេសទៀតហើយគាត់ក៏បានយកថាវិការបាទមិនច្រើនណាស់ណាទេហើយថាវិការនេះគឺជាទឹកចិត្តរបស់បងប្អូនដែលនៅប្រទេសកូរ៉េក៏ដូចជាថាវិការលោកតោតិចតួចគឺបានយកមកជូនផ្ដល់នីសៅម៉ៅដែរសម្រាប់នៅមន្ទីរពេទ្យបាទជូរីផងដែរហើយជាពិសេសនេះគឺជាទឹកចិត្តមួយហើយនេះគឺជារូបភាពនៅពេលដែលគាត់បានយកថាវិការ500ដុល្លារយកមកជូននីសៅម៉ៅដែរសម្រាប់ព្យាបាលនៅមន្ទីរពេទ្យផងដែរបាទរូបភាពនេះដែលធ្វើឲ្យទស្សនិកជនក៏ដូចជាមហាជននៅក្នុងប្រទេសកម្ពុជាពិតជាសរសើរជាមួយនឹងទឹកចិត្តដ៏ល្អសម្រាប់នីក្រមដែលគាត់បានខំចំណាយពេលវេលាយ៉ាងច្រើនដើម្បីស្កាត់មកជួបជាមួយនឹងនាយអសានម៉ៅនៅមន្ទីរពេទ្យនឹងនាំយកថាវិការក៏ដូចជាផ្លែឈើបន្តិចបន្តួចយកមកជូនទៅដល់នាយបាសានម៉ៅដែលជាតារាកំ pl ែងដែលបាទគឺលេងសកលគ្នាបាទផងដែរបាទអញ្ចឹងនេះគឺជាទឹកចិត្តមួយហើយជាពិសេសគឺភរិយារបស់លោកបាទគឺអ៊ុនលៀបគឺគាត់បានដាក់ថាសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃសុក្រទី19ខែ4 2019នេះលោកអ៊ូប៊ុនរ៉ាតបាទហើយនេះក្រឹមបាទនាំយកថាវិការរបស់លោកអុកញ៉ាសុកហុងបាទចំនួន500ដុល្លារជូនទៅដល់តារាកំ pl ែងបាទនាយសានម៉ៅអរគុណធ្លាប់ធ្លាក់ខ្លួនឈឺនឹងបាត់បង់បាទគឺចង់និយាយថាសភាពរបស់គាត់បាទនៅក្នុងការសម្ដែងកំ pl ែងចាជួនបងប្អូនបានសើចសប្បាយបន្តទៀតបាទគួរអាណិតគាត់ណាស់លោកអញ្ញាសុកហុងមានទឹកចិត្តអាណិតអសូរដល់សិល្បករចាស់ចាស់ដែលលោកធ្លាប់បានទទួលការសើចសប្បាយចំពោះការសម្ដែងរបស់សិល្បៈចាស់ចាស់ទើបលោកមានទឹកចិត្តជួយជាច្រើនកន្លងមកដូចជានាយសៅម៉ៅបាទនេះក្តាប់នៃស្មាញ់នៃវីតាមីន C សិល្បករចាស់ជូរីជាច្រើនទៀតសូមប្រសិទ្ធពរជ័យជូនដល់លោកអុកញ៉ា
ឲ្យជួបប្រទះតែសេចក្តីសុខចម្រើនរកទទួលទានមានបានគ្រប់មុខជំនួញនិងជួបតែសំណាងល្អពេញមួយជីវិតផងដែរបាទអញ្ចឹងនេះគឺជាពាក្យពេចន៍របស់ភរិយារបស់នេះក្រុមផងដែរដែលបានជូនពរទៅដល់លោកអញ្ញាដែលបានជូនថាវិការផ្ញើតាមបណ្ឌិតក្រុមមកដល់នេះស្ថាបម៉ៅផងដែរតាក់ទងជាមួយនឹងព័ត៌មានតារាខ្ញុំសូមបញ្ចប់ផងដែរ